Minasan konnichiwa សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Cambodia Japan បានវិលត្រឡប់មកជួបបងប្អូនសាជាថ្មីម្ដងទៀតហើយតាក់ទងទៅនឹងការសិក្សាពាក្យចំនួន5ពាក្យជារៀងរាល់ថ្ងៃជាភាសាជប៉ុនមុននឹងយើងរៀន5ពាក្យថ្មីនៅក្នុងវីដេអូថ្ងៃនេះយើងទៅរំលឹក5ពាក្យចាស់នៃវីដេអូមុនជាមួយនឹង Channel Cambodia Japan ជាមុនសិនអូខេតោះអ៊ីគីម៉ាឈូអូខេនេះគឺជាពាក្យចំនួន5ពាក្យដែលយើងបានសិក្សាការពីវីដេអូលើកមុនអូខេយើងធ្វើការអានមួយត្រួសពីរត្រួសនិងធ្វើការបកប្រែអូខេតោះចាប់ផ្ដើមខុំបាំងខុំបាំងខុំបាំងប្រែមកថាយប់នេះយ៉ាស្មីយ៉ាស្មីយ៉ាស្មីប្រែថាថ្ងៃឈប់សម្រាកឬក៏ការឈប់សម្រាកHiruyasmi Hiruyasmi Hiruyasmi ប្រែមកថាការឈប់សម្រាកពេលថ្ងៃ Mai asa Mai asa Mai asa ប្រែថារាល់ព្រឹក Mai bang Mai bang Mai bang ប្រែថារាល់យប់អូខេយើងធ្វើការរំលឹកតែប៉ុណ្ណេះយើងទៅជួបពាក្យថ្មីទាំងអស់គ្នាជាមួយនឹង Channel Cambodia Japan 5ពាក្យនៅក្នុងថ្ងៃនេះអូខេអូខេនេះគឺជាពាក្យទី1ថ្មីនៅក្នុងថ្ងៃនេះដែលយើងត្រូវសិក្សាអូខេគេអានថាម៉ៃនីឈីម៉ៃនីឈីម៉ៃនីឈីអូខេពាក្យត្រង់នេះគេអានថាម៉ៃដោយសារមកពីព្យញ្ជនៈម៉ាក់បង្កប់សូរសំឡេងស្រអាក់នៅក្នុងនឹងអញ្ចឹងស្រអាក់ពេលដែលប៉ះជាមួយស្រៈពេញតួអ៊ីវាប្រកបបូកសំឡេងទៅជាស្រអៃអញ្ចឹងព្យញ្ជនៈម៉ាក់ដោយសារផ្ដើមចេញពីអក្សរមើដាក់ស្រអៃអានថាម៉ៃអូខេអានថាម៉ៃត្រង់នេះមិនមែនអានថាម៉ាក់អ៊ីទេអូខេអានថាម៉ៃមើដាក់ស្រអៃម៉ៃអូខេនិឈិយើងអានធម្មតាអញ្ចឹងពាក្យនេះធ្វើឲ្យយើងអានទៅជាម៉ៃនិឈិម៉ៃនិឈិម៉ៃនិឈិអូខេយើងប្រែថារាល់ថ្ងៃអូខេរៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលពាក្យទី2ជាមួយនឹង Channel Cambodia Japan អូខេពាក្យទី2គឺគេអានថា getsiobi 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 អូខេ getsiobi យើងប្រែមកថាថ្ងៃច័ន្ទអូខេ getsiobi អូខេ get ព្យញ្ជនៈ get យើងអានធម្មតាព្យញ្ជនៈ s យើងអានធម្មតាដល់ពេលយកយើងអានថាយោមិនមែនយកទេអញ្ចឹងយកបង្កប់សូរសំឡេងស្រៈពេញតួអូនៅក្នុងនឹងអូពេលដែលប៉ះជាមួយនឹងស្រៈពេញតួទៅជាស្រៈអូអញ្ចឹងយកផ្ដើមចេញពីអក្សរយោស្លាប់ទៅយោណាផ្ដើមចេញពីអក្សរយោដាក់ស្រៈអូយោអូខេមិនមែនអានថាយកទេគេអានថាយោប៊ីយើងអានធម្មតាអូខេអញ្ចឹងយើងអានថា getsiobi getsiobi អូខេ getsiobi នឹងយើងប្រែមកថាថ្ងៃច័ន្ទអូខេថ្ងៃច័ន្ទអញ្ចឹងយើងទៅមើលពាក្យទី3ជាមួយនឹង Channel Cambodia Japan អូខេពាក្យទី3គេអានថាខយោប៊ីខយោប៊ីខយោប៊ីអូខេត្រង់ព្យញ្ជនៈខនេះគេអានអក្សរខឬអក្សរខនៅពេលដែលវានៅពីមុខគេវានាំមុខគេណាពេលដែលវានៅពីក្រោយគេអានជាអក្សរកឬអក្សរកអញ្ចឹងនៅត្រង់នេះវានៅពីមុខគេយើងអានជាអក្សរខវាជាការទម្លាមទម្លាប់នៃភាសាជប៉ុនដែលជនជាតិជប៉ុនគាត់ប្រើបែបហ្នឹងដើម្បីអានទៅវាព្រោះភាសាជាងនៅពេលដែលយើងប្រើជាសូរស័ព្ទសំឡេងអក្សរកឬអក្សរកអូខេអក្សរកអក្សរកគេទុកវាអានដល់ខាងក្រោយគេទេដល់ពេលនៅខាងមុខគេច្រើនតែអានជាអក្សរខឬអក្សរខអញ្ចឹងត្រង់នេះយើងអានថាខបើយើងអានថាខក៏អត់ខុសដែរអូខេអញ្ចឹងត្រង់នេះគឺតាមទម្លាប់ទម្លាប់នៃភាសាជប៉ុនដែលគេអានជនជាតិជប៉ុនដែលគេអានថាខនៅមុនគេអញ្ចឹងវាធ្វើឲ្យស្ដាប់ទៅវាព្រោះជាង
ok chẳng khạ dương an là khạ thòm đá chuyên nhận khạ chẳng bắt tọt một tiết dỗ hơi nâng chẳng kia mình an thay dỗ thì bị ní cứ cái an thay dầu làm trên pi chuyên nhận dỗ bằng cọp xã bình tụ ổ được nâng nâng xã bình tụ ổ ba cho mùi xã bình tụ tới chi xã ổ chẳng dỗ trên pi số do đã xã ổ dầu dầu ok bị dương an thòm đá chẳng dương an thay khạ dô bị ok ខយោbị នឹងគឺយើងប្រែមកថាថ្ងៃអង្គារអូខេយើងទៅមើលពាក្យបន្តទៀតជាមួយនឹង channel Cambodia Pen គឺជាពាក្យទី4ថ្មីនៅក្នុងថ្ងៃនេះអូខេនេះគឺជាពាក្យទី4អូខេយើងអានថា sereysothea sereysothea អូខេởត្រង់នេះអានថា sui ណាមិនមែន sui ទេដោយសារជំនៈ su បង្កប់ស្រៈពេញតួនៅក្នុងនឹងអញ្ចឹងស្រៈពេញតួប៉ះជាមួយស្រៈពេញតួយើងរៀននៃការបូកស័កនៃវីដេអូមុនហើយស្រៈពេលដែលប៉ះជាមួយនឹងស្រៈទៅជាស្រៈអញ្ចឹងជំនៈ su ផ្ដើមចេញពីអក្សរសដាក់ស្រៈsui យើងអានថា sui អូខេមិនមែន sui ទេគឺអានថា sui អូខេយោត្រង់នេះគឺយើងមិនមែនអានថាយោឬក៏យោនេះទេគឺអានថាយោអញ្ចឹងវាដោយសារតែស្រៈពេញដោយសារព្យញ្ជនៈយោបង្កប់ស្រៈពេញតួអូស្រៈពេញតួអូប៉ះជាមួយនឹងស្រៈពេញតួវាទៅជាស្រៈអូអញ្ចឹងអក្សរយោនេះផ្ដើមចេញពីអក្សរយោដាក់ស្រៈអូយោអូខេអញ្ចឹងយើងអានថាយោមិនមែនយោទេអូខេកាន់តែច្បាស់ណាប៊ីយើងអានធម្មតាអញ្ចឹងយើងអានថា sereysothea អូខេ sereysothea ហ្នឹងគឺយើងប្រែមកថាថ្ងៃពុធអូខេ sereysothea គឺយើងប្រែមកថាថ្ងៃពុធអូខេយើងទៅមើលពាក្យចុងក្រោយពាក្យទី5ជាមួយនឹង channel Cambodia Pen ដូចតទៅអូខេនេះគឺជាពាក្យទី5អូខេពាក្យទី5គឺគេអានថា mokyobi អូខេ mokyobi ព្យញ្ជនៈ mok យើងអានធម្មតាព្យញ្ជនៈគឺយើងអានធម្មតាដល់ពេលយោនេះគឺដោយសារមូលហេតុតែស្រៈព្យញ្ជនៈយោបង្កប់ស្រៈអូស្រៈពេញតួអូក្នុងហ្នឹងបូកមួយស្រៈពេញតួវាទៅជាស្រៈអូអញ្ចឹងយោផ្ដើមចេញពីអក្សរយោបូកជាមួយនឹងស្រៈអូគឺទៅជាយោអូខេយោមិនមែនអានថាយោទេប៊ីយើងអានប៊ីធម្មតាអញ្ចឹងបណ្ដាលឲ្យយើងអានថា mokyobi អូខេអញ្ចឹងពាក្យ mokyobi ហ្នឹងគឺយើងប្រែមកថាថ្ងៃប្រហ័សអូខេថ្ងៃប្រហ័សអញ្ចឹងយើងមុននឹងបញ្ចប់វីដេអូនេះគឺ channel Cambodia Pen គឺតែងតែដាក់នៅខាងចុងនៃវីដេអូការហ្វឹកហាត់សរសេរអក្សរនឹងឲ្យស្ទាត់ជំនាញទាំងអស់គ្នាអញ្ចឹងយើងត្រូវធ្វើការអានឲ្យបានច្រើនហើយបកប្រែហើយនឹងហ្វឹកហាត់នៃការសរសេរឲ្យស្ទាត់ជំនាញនោះយើងមានការចងចាំនិងប្រើប្រាស់ឲ្យភាសាជប៉ុនបានអញ្ចឹងអ្វីដែល Cambodia Pen ដឹងអ្វីដែល Cambodia Pen ចេះនឹងធ្វើការចែករំលែកឬ share ទៅកាន់អ្នកទាំងអស់គ្នាជាចុងក្រោយសូមអរគុណសូមគោរពលា